ក្មេងស្រីតូចម្នាក់បានមករកម្ដាយរបស់គេនៅក្នុងចង្ក្រានបាយក្នុងល្ងាចមួយខណៈពេលដែលគាត់កំពុងតែចំអិនអាហារហើយក្មេងស្រីនោះក៏ហុចក្រដាសតូចមួយដែលនាងបានសរសេរឲ្យម្ដាយរបស់ខ្លួនក្រោយមកម្ដាយរបស់វាបានជូតសម្អាតដៃរបស់គាត់នឹងក្រណាត់រួចរាល់ហើយគាត់បានអានលិខិតនោះដោយសរសេរថាថ្លៃសម្រាប់ការកាត់ស្មៅ $5 ការសម្អាតបន្ទប់សម្រាប់សប្តាហ៍នេះ$1 មើលថែទាំប្អូនប្រុសខណៈពេលដែលម៉ែទៅទិញអីវ៉ាន់$2សម្រាប់ចេញ$1សម្រាប់ការទទួលក្រដាស់របាយការណ៍$5សម្រាប់ការបោះសម្អាតទីធ្លាខាងមុខ$2បូកសរុបបំណុលទាំងអស់គឺ$16ប្រាំកាក់នៅពេលអានចប់ ម្ដាយរបស់វាក្រឡេកមើលមុខកូនដែលឈរនៅទីនោះហើយគាត់លើកយកបិចហើយសរសេរថាសម្រាប់9ខែម៉ែពោះពោះកូននៅពេលកូនធំលូតលាស់នៅក្នុងពោះម៉ែមិនគិតលុយរាល់យប់ដែលម៉ែអង្គុយលេងជាមួយកូនម៉ែមិនគិតលុយសម្រាប់ប្រដាប់ប្រដាលេងអាហារសម្លៀកបំពាក់ហើយនឹងការមើលថែទាំសុខភាពរបស់កូន ក៏ម៉ែមិនគិតលុយដែរបន្ថែមលើពីនេះទៅទៀតតម្លៃនៃក្តីស្រឡាញ់របស់ម៉ែក៏ម៉ែមិនគិតលុយដែរនៅពេលដែលកូនស្រីបានអានអ្វីដែលម្ដាយរបស់គេសរសេរចាស់រួចហើយវាស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនហើយសំឡឹងមើលទៅមុខម្ដាយហើយនិយាយថាម៉ែកូនពិតជាស្រឡាញ់ម៉ែខ្លាំងណាស់ឲ្យកូនសុំទោសកូនស្រឡាញ់ម៉ែ